លោកនាយកដែលកំពុងស្ដាប់ព័ត៌មានរបស់ លោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្រមានម្ដងទៀតថានឹងស្នើឲ្យតំណាងរាស្ត្របលោកធ្វើវិសោធនកម្មច្បាប់បិទផ្លូវកុំឲ្យគណៈបកប្រឆាំងលោកសំរងស៊ីវិលចូលកម្ពុជាវិញធ្វើជាប្រធានគណៈបកសង្គ្រោះជាតិបានលោកសំរងស៊ីបាននិយាយទីខ្លួនទៅក្រៅប្រទេសម្ដងទៀតការពីចុងឆ្នាំ2005អំឡុងស្ថានភាពនយោបាយឡើងកម្ដៅនិងមេដឹកការពីតុលាការចេញឲ្យតាមចាប់ខ្លួនលោកមកប្រាំទៀតទូទាក់ទិនទៅនឹងបណ្ដឹងចាស់ដែលប្តឹ
ແລະຈົ່ງເລື່ອງພາຍນາກິຈັ່ງໃສອີ່ນາອັນນັ້ນອັນນັ້ນຈົ່ງເຈົ້າມາຊົມເນາະຕາຍສົມຄອມເພລິດໄວ້ຄະນະຄືໄວ້ກໍລະມານສົມປະເທດນະຄລອມມືພິການວິວັດສັງຄົມນັງນະໂຍບາຍເລືອກກຶມສອກມາເລືອກລ້າງຖ້າອໄວ້ໄດ້ລູກຄົນໃສ່ນຈ້ອງឲ្យຖືວິສາທະນະກຳຈັບໃນປີນີ້ລູກວິພິທາອາຈິການຈ້ອງປະດູລົມລົມກະນະປະປະຊັງຕາມລະຍະອຳນາດຕະຫຼາການນັງອຳນາດລັດສະພີກໍປະໄຕລູກວິພິທາວິທີນະ
ពីចាប់ដៃលោកសំរងស៊ីសង្កត់ទី២ចូលមកចាប់ដៃលោកកឹមសុខាទៀតហើយមកដល់ពេលនេះអខ្យល់មែនទែនគឺប្រើវិធីនយោបាយឈ្នានីដើម្បីសង្កត់អ្នកទាំងពីរជាថ្មីម្ដងទៀតទាំងលោកសំរងស៊ីនិងលោកកឹមសុខាហើយសង្កត់មកដល់ពេលនេះគឺធ្ងន់ធ្ងរមែនទែនគឺប្រើវិធីផ្លូវច្បាប់ដើម្បីខ្ទប់បំណាលោកសំរងស៊ីមិនឲ្យចូលស្រុកវិញទៅទៀត ខណៈដែលប្រមានលោកសំរងស៊ីខ្លាំងៗលោកហ៊ុនសែនក៏បានបង្ហើបផងដែរថានឹងពិចារណាលើកលែងទោសមន្ត្រីការពារសិទ្ធិមនុស្សអាតហុកនិងសកម្មជនដីធ្លីនៅតំបន់បឹងកក់ដែលកំពុងតែជាប់ឃុំក៏ប៉ុន្តែលោកថាកិច្ចអន្តរាគមន៍ធ្វើទៅបានលុះណាតែសំណុំរឿងទាំងនោះផុតពីដៃចៅក្រមស៊ើបសួរខ្ញុំនឹងពិនិត្យមើលក្នុងចំនួននោះតើមានអ្នកណាខ្លះទោសស្រាលជាងគេខ្ញុំនឹងអាចប្រើសិទ្ធិអំណាច របស់ខ្ញុំក្នុងនាមជានាយករដ្ឋមន្ត្រីតាមច្បាប់ពន្ធនាគារដើម្បីសុំលើកលែងទោសករណីទី3គឺករណីហុនសឺហួរនិងហុនសមានករណីនេះគឺមិនអាចប៉ះពាល់បានទេព្រោះវាធ្ងន់ធ្ងរពេកតកតងនឹងការក្លែងបន្លំឯកសារនិងត្រាឯកសារក្លែងតើនេះជាទោសធំ ក្នុងសន្និសីទសារព័ត៌មាននៅស្នាក់ការកណ្ដាលនៅថ្ងៃនេះដែរមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកសុនឆៃអះអាងថាគណៈបកប្រឆាំងមួយនេះនឹងនៅតែស្វែងរកជួបពិភាក្សាជាមួយនឹងគណៈបកកណ្ដាលអំណាចនៅក្នុងរូបភាពដែលអាចធ្វើទៅបានដែលលោកថាដើម្បីស្វែងរកដំណោះស្រាយលោកសុនឆៃអះអាងទៀតថាមានតែការជជែកទល់មុខនេះទេទើបអាចស្វែងរកការបង្រួបបង្រួមជាតិនិងថែរក្សាសន្តិភាពយូរអង្វែងបានដើម្បីធ្វើបានមានរូបមន្តតែមួយទ
miền ca rùa rùa vơ thì rùa rùa vơ ở bên cạnh đặc tạm rùa bái để miền cũng đến khóc nghĩa tái tới miền trang tiện rùa từ cả miền chỉ của rót cả miền
tức đây là phía để kia đường thì chắc chúng ta không đồng nào nếu cứ đặt cái khóa phương rừng sẽ tham bằng kia đường này កាលពីខែតុលាឆ្នាំ2006ពេលដែលលោកសំរងស៊ីបង្ហើបថាចង់ចូលមកកម្ពុជាមុនការបោះឆ្នោតនោះរដ្ឋាភិបាលបានដាក់វិធានការទប់ស្កាត់ទាំងផ្លូវអាកាសផ្លូវគោកនិងផ្លូវទឹកមិនអនុញ្ញាតឲ្យលោកសំរងស៊ីបានវិលចូលកម្ពុជាឡើយទោះក្នុងរូបភាពណាក៏ដោយក៏ប៉ុន្តែអ្នកតាមដានសង្គមមួយចំនួនយល់ថាវិធានការទប់ស្កាត់លោកសំរងស៊ីមិនឲ្យចូលកម្ពុជាធ្វើជាវិធានការបាវិញបាននេះ អាចថាបកកណ្ដាលអំណាចបារម្ភពីភាពមិនច្បាស់លាស់នៃការបន្តកណ្ដាលអំណាចរបស់លោកហ៊ុនសែនក្រោយការបោះឆ្នោតឆ្នាំ2018បាទលោកនាងស្ដាប់ជាទីមេត្រីតេតិននឹងការលើកឡើងរបស់លោកនីរ៉ុនត្រៃហ៊ុនសែននៅថ្ងៃនេះដែរសូមនាំរឿងបរិហាគេថ្មីមួយទៀតដែលលោកនីរ៉ុនត្រៃហ៊ុនសែនប្តឹងលោកសំរងស៊ីកំពុងតែស្ថិតនៅដៃតុលាការ តែនៅថ្ងៃនេះលោកហ៊ុនសែនប្រមានថានឹងរឹបអូសទ្រព្យសម្បត្តិលោកសំរងស៊ីរួមទាំងទីស្នាក់ការគណៈបកថែមទៀតក៏ប៉ុន្តែបពប្រឆាំងឆ្លើយតបវិញថាបើសិនជាលោកហ៊ុនសែនធ្វើបែបនេះមែនគណៈបពប្រឆាំងអះអាងថានឹងធ្វើឲ្យបកនេះកឹតរឹតតែកើនប្រជាប្រិយរីឯការបន្តដោយលោកហ៊ុនសេរីវុឌ្ឍ លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃអង្គារនេះបានប្រមានរឹបអូសទ្រព្យសម្បត្តិរបស់មេដឹកនាំគណៈបកប្រឆាំងបន្ទាប់ពីលោកបានប្តឹងទាមទារសំណងពីលោកសំរងស៊ីចំនួន1លានដុល្លារក្នុងសំណុំរឿងបរិហាគេក្នុងកិច្ចប្រជុំរដ្ឋសភាដើម្បីដកដំណែងលោកកឹមសុខាលោកហ៊ុនសែនថ្លែងថាលោករងចាំឲ្យតែសាលក្រមចូលជាស្ថាពរលោកនឹងឲ្យមេធាវីសុំទៅតុលាការចេញដីការរក្សាការពារទ្រព្យសម្បត្តិរបស់លោកសំរងស៊ីនៅក្នុងប្រទេសទាំងប៉
ខ្ញុំចាំតើឲ្យសាលក្រមចូលសថាពរទេលើកនេះខ្ញុំយកឲ្យលើអត់មានយកមរៀលទៅលក្ខណីទេខ្ញុំទាមរៀលដុល្លារប៉ុន្តែសាលក្រមមានគេគឺសាលក្រមបរិយសម្បត្តិបើតាណាសាលក្រមនេះហើយនឹងប្រកាសតាមសម្បត្តិសំលិកាការពារតាមសម្បត្តិលោកតាមសម្បត្តិរចនាអង្គលោកដើម្បីឲ្យរៀនលើថាស្នាក់ការគណៈបកដាក់ឈ្មោះសមនស៊ី ចំណែកលោកអាសនាការគណៈបកលោកណៃលងដែលសីអានរួចខ្លួនជាមួយគ្នានោះលោកហ៊ុនសែនក៏បានជំរុញឲ្យលោកហេងសំរិននិងលោកហៅនំផុងដែលជាម្ចាស់បណ្ដឹងប្តឹងលោកសំរង្ស៊ីកន្លងមកដែរនោះអនុនាំគ្នាដាក់សម្ពាធឲ្យមេដឹកនាំបពប្រឆាំងសងជំងឺចិត្តរាប់ម៉ឺនដុល្លារថែមទៀតលោកហ៊ុនសែនក៏បានបញ្ជាមិនឲ្យអាជ្ញាធរមានសមត្ថកិច្ចផ្ទេរទ្រព្យសម្បត្តិជាកម្មសិទ្ធិរបស់លោកសំរង្ស៊ីទៅអ្នកណាផ្សេងឡើយ ក្នុងសន្និសីទសារព័ត៌មានដែលជាការឆ្លើយតបទៅនឹងការប្រជុំរដ្ឋសភាដកដំណែងលោកសំសុខានុប្រឹកនេះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកសុនឆៃថ្លែងថារាល់ពេលដែលមានការបង្ហើបពីលោកហ៊ុនសែននោះតុលាការកម្ពុជានឹងមានចំណាត់ការតាមហើយតែលោកចំអកទៅវិញថាប្រសិនជាមានការធ្វើបែបនេះមែននោះលោកថាវារឹតតែធ្វើឲ្យពលរដ្ឋកាន់តែគ្រប់គ្រងបកប្រឆាំងថែមទៀតការសោកស្ដាយដងពយុទ្ធក្រុមដែរថាគណៈបញ្ញរដ្ឋត្រីនឹង
tổng khăn vì ba bị kiện đất nông cài nghiên dấu bái mình nên ổng có thể cứ bị chia rẽ hành kẹo bảo phổ rợt lô khơi nhưng mà rõm khăn các số bài này thì thưa ai phổ rợt lô sắp bạc chất hãy phóng trâu cả nạc bạc phụ trị cản lực trả bê nhưng tôi chẳng tôi mới chết កាលពីចុងឆ្នាំ2017ខ្មែរបានកៀបសពស្រាយដោយនៅក្នុងការសន្ទនានោះភាគីទាំងពីរបានប្រាប់ពីថាតានឹងចៅដែលបាននិយាយអំពីរឿងផ្ទាល់ខ្លួនមួយចំនួនប៉ុន្តែភាគច្រើនផ្ដោតសំខាន់ទៅលើយុទ្ធសាស្ត្រនៃការបំបែកបំបាក់គណៈបកប្រឆាំងកិច្ចសន្ទនានោះក៏បាននិយាយផងដែរពីការផ្ដោតលុយខ្ទង់មួយលានដុល្លារដល់ទីស្វាន់ថាដើម្បីបំបែកបំបាក់មេដឹកនាំគណៈបកសង្គ្រោះជាតិប៉ុន្តែការពីពាក់កណ្ដាលខែមករាឆ្នាំ2017ខ្ញ
ការដែលរដ្ឋសភាប្រជុំដកដំណែងលោកកឹមសុខាពីប្រធានក្រុមមតិភាគតិចនៅថ្ងៃនេះលោកថាដោយសារតែមានការបកស្រាយខុសគ្នារវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិ
ក្នុងកិច្ចប្រជុំរដ្ឋសភាដែលមានតែតំណាងរាជគណៈបពាជិយនកម្ពុជាចំនួន67រូបចូលរួមដើម្បីធ្វើពិសោធនកម្មបទបញ្ជាផ្ទៃក្នុងឬប្រកាសខ្សែ 8 ថ្ងៃនៅក្នុងរដ្ឋសភានៅក្នុងនេះលោកហ៊ុនសែនបានអះអាងថាគណៈបក្សសង្គ្រោះជាតិបានបកស្រាយផ្ទុយពីនេះដោយចង់រសាទទុកលោកសំរងស៊ីនៅមានដំណែងដដែលគណៈដែលលោកកឹមសុខាមានដំណែងដូចគ្នានេះដែរតើអាដាមបើសិនជាបញ្ចេញទៅចេញអស់បើចេញមិនអស់ប្រយ័ត្ននៅក្នុងអានេះនៅក្នុងអានេះគឺអាដាមបញ្ចេញតាអាណាដែលវាប្រយោជន៍ទេប្រយ័ត្នតែខ្ញុំបញ្ចេញឲ្យផ្សាយទាំងស្រុង คืออาดัมត្រូវទទួលខុសត្រូវចំពោះបញ្ហាហ្នឹងបើមិនឲ្យអាដាមនិយាយហើយអាដាមសម្បត់ឲ្យត្រូវប្រាប់មកដល់សិនជាខ្ញុំនិយាយមិនពិតព្រោះចូលទៅក្នុងបន្ទប់របស់ខ្ញុំតែខ្ញុំមិនចាំបាច់ថាអ្វីទៅទៀតទេចឹងសូមបីទៅស៊ីអណោពីខ្លួនឯងក៏ដោះស្រាយមិនត្រូវទេ យ៉ាងណាក៏ដោយគណៈបក្សសង្គ្រោះជាតិបានអះអាងថាតំណែងទាំងនោះមិនសំខាន់ទេហើយគណៈបកប្រឆាំងនេះបានធ្វើបេតិកាមិនចូលប្រជុំសភានៅថ្ងៃនេះបាទលោកនេះនឹងស្ដាប់ជាទីមេត្រីព័ត៌មានដាច់ឡែកមួយទៀតឲ្យដឹងថាសាលាធរបានប្រកាសលើកពេលសាវនាការសំណុំរឿងសកម្មជនបរិស្ថាន3រូប ប្តឹងជំទាស់នឹងសារក្រមសាលាដំបងខេត្តកោះកុងដែលបានបង្គាប់ឲ្យសកម្មជនទាំងនោះបង់ប្រាក់ប្រមាណជា100លានរៀលទៅក្រុមហ៊ុនបងខ្សាច់មួយនៅព្រឹកថ្ងៃអង្គារនេះសាលាធរបានបើកសាវនាការសំណុំរឿងសកម្មជនបរិស្ថាន3រូបមានលោកសាន់ម៉ាឡាលោកទ្រីសុវិគីនិងលោកស៊ីមសំណាងខណៈដែលមេធាវីការពារក្តីអ្នកទាំង3 បានសុំពន្យាពេលសាវនាការទៅថ្ងៃក្រោយបន្ទាប់ពីសាវនាការប្រហែលជាមួយម៉ោងប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃសាលាធរលោកស៊ិនវិសាលបានសម្រេចលើកពីប្រកាសសាលដីកាទៅថ្ងៃទី 15 ខែកុម្ភៈខាងមុខកាលពីថ្ងៃទី17ខែសីហាឆ្នាំ2015តុលាការខេត្តកោះកុងបានសម្រេចកាត់ទោសឲ្យសកម្មជនបរិស្ថាន3រូបជាប់ពន្ធនាគារចំនួន 1 ឆ្នាំ 6 ខែ តែត្រូវបានកាត់តម្រឹមនៅត្រឹម10ខែនិងត្រឹម5ថ្ងៃពីបទគំរាមកំហែងថានឹងធ្វើឲ្យខូចខាតភ្ជាប់ទៅនឹងបញ្ហាអ្វីមួយតុលាការបានបង្គាប់ឲ្យសកម្មជនបរិស្ថានទាំងនោះបង់ប្រាក់ពិន័យពី2លានរៀលចូលទៅរត់និងបង្គាប់ឲ្យសងការខូចខាតទៅក្រុមហ៊ុន បងខ្សាច់ចំនួន600លានរៀលសាជាទីមិត្តរីតេតិនទៅនឹងការប្រួយបារម្ភរបស់សង្គមស៊ីវិលទៅលើការផ្ដល់អាញាប័ណ្ណឲ្យរុករករ៉ែនៅកម្ពុជានៅវិញយ៉ាងថាអង្គការសង្គមស៊ីវិលបានទទូចឲ្យរដ្ឋាភិបាលធ្វើការសម្រេចឲ្យបានម៉ត់ចត់មុននឹងផ្ដល់អាញាប័ណ្ណឲ្យក្រុមហ៊ុនរុករករ៉ែនៅប្រទេសកម្ពុជាដោយថាដើម្បីបង្ការផលប៉ះពាល់បរិស្ថាននិងការប៉ះពាល់ធ្ងន់ធ្ងរដល់ប្រជាពលរដ្ឋ មន្ត្រីក្រសួងធនធានរ៉ែបានលើកឡើងថាមុនសម្រាប់ផ្ដល់អាជ្ញាប័ណ្ណក្រសួងបានពិចារណាល្អិតល្អន់ហើយនិងបានគិតគូរពីផលប៉ះពាល់ផងដែររីឯការបន្តដោយលោកពេជ្រចម្រុងអង្គការសង្គមស៊ីវិលបានអំពាវនាវឲ្យរដ្ឋាភិបាលត្រួតពិនិត្យឲ្យបានដិតដល់ចំពោះការសម្រេចផ្ដល់អាជ្ញាប័ណ្ណដល់ក្រុមហ៊ុនធ្វើអាជីវកម្មរុករករ៉ែដោយថាដើម្បីកាត់បន្ថយផលប៉ះពាល់បរិស្ថាននិងពលរដ្ឋថ្លែងក្រោយកិច្ចប្រជុំមួយធ
ដែលរដ្ឋាភិបាលផ្ដល់អញ្ញាប័នឲ្យជីកយករ៉ែដោយលោកថាបានបង្កផលប៉ះពាល់ធ្ងន់ធ្ងរដល់បរិស្ថាននិងប្រជាពលរដ្ឋនៅក្បែរតំបន់នោះលោកអះអាងថាមានក្រុមហ៊ុនវិនិយោគបរទេសមួយនៅខេត្តមណ្ឌលគិរីបានជីករុករ៉ែដោយមិនបានទទួលការវិដំឡៃអំពីផលប៉ះពាល់ឲ្យបានត្រឹមត្រូវអស់រយៈពេលជាង14ឆ្នាំមកហើយកន្លងមកយើងឃើញបបិសោតនឹងមាននៅលើក្រុមហ៊ុនមួយចំនួនហ្នឹងគេវាជាបបិសោតមិនល្អយើងឃើញក្នុងកំឡ
ក៏ជាបបិសោតមួយដែរដែលរយៈពេលនៃការសិក្សារហូតដល់ពេលនេះមានរហូតដល់9ឆ្នាំហើយអត់តាមបំពេញតទៅនៅបាយការវិញណាស់ហេតុប៉ះពាល់បរិស្ថានពេញលេងទេលោកមេសធិរៈរដ្ឋលេខាធិការក្រសួងរាយនឹងធម្មពលចាត់ទុកការលើកឡើងនេះថាបណ្ដាលមកពីកង្វះការទទួលព័ត៌មានគ្រប់ជ្រុងជ្រោយដោយថាក្រុមហ៊ុនដែលកំពុងធ្វើសកម្មភាពនោះគឺស្ថិតនៅដំណាក់ការសិក្សាស្វែងរករកមិនទាន់ឈានដល់ការធ្វើអាជីវកម្មនោះទេលោកថា
ថាមុននឹងក្រុមហ៊ុនទទួលបានអាជ្ញាប័ណ្ណធ្វើអាជីវកម្មក្រសួងបានធ្វើការវិដំឡៃអំពីគោលការណ៍បរិស្ថានសង្គមនិងសេដ្ឋកិច្ចជាពិសេសការឆ្លើយតបរបស់ក្រុមហ៊ុនពេលមានកង្វល់ពីប្រជាពលរដ្ឋនៅតំបន់នោះការលើកឡើងនេះខ្ញុំគិតថាមកពីបញ្ហាខ្វះព័ត៌មានច្រើនជាងអង្គការសង្គមស៊ីវិលមិនទាំងអស់ទេមានអង្គការសង្គមស៊ីវិលមួយចំនួនហ្នឹងក៏លើកឡើងជារបៀបចោទប្រកាន់ថាសួរប្រលអាជ្ញាប័ណ្ណដោយគ្មានការសិ
ហ៊ុនសែនបានចាត់តាំងនាយកដ្ឋានអគ្គនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីក្រសួងការបរទេសលោកហ៊ុនសែនបានចាត់តាំងនាយកដ្ឋានអគ្គនាយករដ្ឋមន្ត្រីក្រសួងការបរទេសលោកហ៊ុនសែនបានចាត់តាំងនាយកដ្ឋានអគ្គនាយករដ្ឋមន្ត្រីក្រសួងការបរទេសលោកហ៊ុនសែនបានចាត់តាំងនាយកដ្ឋានអគ្គនាយករដ្ឋមន្ត្រីក្រសួងការបរទេសលោកហ៊ុនសែនបានចាត់តាំងនាយកដ្ឋានអគ្គនាយករដ្ឋមន្ត្រីក្រសួងការបរទេសលោកហ៊ុនសែនបានចា
ជាការបោះឆ្នោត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 
ថារដ្ឋាភិបាលកម្ពុជាបានសម្រេចដំឡើងប្រាក់កម្រៃម៉ោងទ្វេដងទៅដល់គ្រូបង្រៀននៅតាមគ្រឹះស្ថានអប់រំសាធារណៈរបស់រដ្ឋគ្រប់កម្រិតទាំងអស់នៅទូទាំងប្រទេសអនុក្រឹត្យចុះថ្ងៃទី30ខែមករាឆ្នាំ2007លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានសម្រេចដំឡើងប្រាក់ម៉ោងដល់គ្រូបង្រៀនចាប់ពីកម្រិតបឋមសិក្សារហូតដល់គ្រូបង្រៀននៅតាមគ្រឹះស្ថានឧត្តមសិក្សានានារបស់រដ្ឋ ក្នុងអនុក្រឹត្យនោះកម្រិតប្រាក់ម៉ោងរបស់គ្រូបង្រៀននៅកម្រិតបឋមសិក្សានិងទទួលបាន4,500រៀលនៅក្នុងមួយម៉ោងខណៈដែលគ្រូបង្រៀននៅកម្រិតអនុវិទ្យាល័យបានឡើងដល់ទៅ5,500រៀលសម្រាប់គ្រូបង្រៀនកម្រិតឧត្តមក៏ប៉ុន្តែបង្រៀននៅកម្រិតវិទ្យាល័យពួកគេទទួលបានកម្រិតប្រាក់ម៉ោង 10,500 រៀលសម្រាប់សាស្ត្រាចារ្យបង្រៀននៅម៉ោងនៅសញ្ញាបត្រចន់ខ្ពស់និងសញ្ញាបត្របណ្ឌិតហើយបង្រៀននៅតាមមហាវិទ្យាល័យរបស់រដ្ឋពួកគេនឹងទទួលបានប្រាក់ម៉ោង លោកនាយកសាជីទីមិត្តរីតេតឹងចំនួនដីធ្លីនៅវិញដឹងថាប្រជាសាគមមកពីខេត្តចំនួន4ដែលបានអះអាងថារងផលប៉ះពាល់ដោយសារតែក្រុមហ៊ុនចំការអំពើនៅខេត្តនោះបាននាំគ្នាឡើងមករកកិច្ចអន្តរាគមន៍ពីលោកនីរ៉ុនត្រៃហ៊ុនសែនឲ្យជួយដោះស្រាយដោយអះអាងថាចំនួននោះជិតដប់ឆ្នាំមកហើយអញ្ញាធិបតេយ្យពាន់មិនអាចទម្លាយភាពទ្រាំជ្រោះនៃចំនួនរ៉ាំរ៉ៃនោះបានលោកគុតសុគន្ធរីកាបន្ថែម ពលរដ្ឋប្រមាណ5រយនាក់មកពីខេត្តកំពង់ស្ពឺក៏កង់ព្រះវិហារនិងខេត្តឧត្តរមានជ័យនៅព្រឹកថ្ងៃទី31មករាឆ្នាំ2017នេះនាំគ្នាយុញ្ញាតមកដាក់នៅគតការឡៃលោកនាយករដ្ឋមន្ត្រីដើម្បីសូមឲ្យលោកហ៊ុនសែនពន្យល់ការចុះហត្ថលេខាលើក្របខណ្ឌការងារមួយដែលបង្កើតដោយរដ្ឋាភិបាលនិងសហភាពអឺរ៉ុបសម្រាប់ដោះស្រាយផលប៉ះពាល់នៃគម្រោងវិនិយោគអភិវឌ្ឍដំណាំអំពៅ ក្រុមពលរដ្ឋឲ្យដឹងថាគម្រោងផ្ដោតដីសម្បត្តិសេដ្ឋកិច្ចទៅឲ្យក្រុមហ៊ុនវិនិយោគដាំអំពៅពេលកន្លងមកបានបង្កផលប៉ះពាល់ដល់ពលរដ្ឋរាប់រយគ្រួសារដូចជាការរំលោភយកដីធ្លីនិងការបណ្ដេញចេញទាំងបង្ខំជាដើមតំណាងពលរដ្ឋមកពីខេត្តកំពង់ស្ពឺលោកសឹងសុខុមឲ្យដឹងថាពលរដ្ឋក្នុងសហគមន៍របស់លោកជាង7រយគ្រួសារមានចំនួនដីធ្លីជាមួយក្រុមហ៊ុនស្គាល់អំពៅភ្នំពេញស៊ូកើនិងកំពង់ស្ពឺស៊ូកើជិតដប
ពលរដ្ឋដែលរស់នៅក្នុងតំបន់ដីលីវជាពលរដ្ឋលើសហគមន៍ដំណាំពើព្រោះដំណើរការវគណៈកម្មការអន្តរក្រសួងឯយូងបានរៀបចំរួចហើយចាំតែសម្ដេចជាតិចុះហត្ថលេខាទៅលើរឿងនឹងទេលោកបន្តថាការអូបន្លាយមិនដោះស្រាយនេះបានធ្វើពលរដ្ឋធ្លាក់ខ្លួនក្រីក្រនិងជំពាក់បំណុលគេជាដើម ដំណាងពលរដ្ឋម្នាក់ទៀតមកពីខេត្តដមមានជ័យលោកស្មីតនិយាយថាពលរដ្ឋក្នុងខេត្តនេះប្រមាណជាង 500
ដែលធ្លីជាមួយក្រុមហ៊ុនដាំអំពៅមួយឈ្មោះថាមីតផលរយៈពេលជាង10ឆ្នាំហើយដោយអាជ្ញាធរខេត្តនេះមិនទាន់ដោះស្រាយជូនពលរដ្ឋទេបើទោះជាពីនេះក្រុមហ៊ុននោះបានដកចេញវិញហើយក៏ដោយផលប៉ះពាល់ជាមួយប្រជាពលរដ្ឋវាជាច្រើនទាក់ទងទៅនឹងជីវភាពរបស់ប្រជាពលរដ្ឋកាលពីមុនដំបូងឡើយដែលរដ្ឋាភិបាលយើងមិនទាន់បានដាក់សម្ពាធដីសេដ្ឋកិច្ចជាមួយក្រុមហ៊ុនប្រជាពលរដ្ឋអាចរស់មុខរបរបានច្រើនដូចជារោអ
tam cà phê nhâm trong ban ở đây nhâm một vĩnh hơi nâng sầm non cà khôi khát à sài phòn một lượt đây nuôi dưỡng tiền mà chăn ấm các bạn sầm non chỉ lui nó dưỡng trong ban một vì ở cồn hôn ở mít thọ hay ở đây dưỡng trong ban vì ở rất tham bị bà mày ở gần sáng một vĩnh. Phát hiện cái nạn cam ca chấm rốt tụt túi nâng đọt sài bẩn đắng to quá này khất cả lấy này dụ ra mình trái cứ lục pal chăn ra ban tụt túi dụ nhát pi cầm bơ chia bồ rón hay pram nẹt sáp bồ miên tha lũ nâng bình chun ai cả sa nu tàu cửa xuống đèn đấy chiến nhát đọt sài mình chặt chẽ chúng ta đây chuyện riêng của riêng đây đi đó anh ai đọt sài nơi nông pin màn thì tập đọt đọt thì trở lại từ hồ ai cả sa chặt sài miền ai sài khác còn ôn mà to quá miền ai cả sa ai nữa để chia khó khăn để chun tham ban cảnh cảnh đây đi đó nhưng đây tụi tôi hết nhưng tụi tôi đấy thay cái này tham ca con này xuống đèn đấy mình chặt chẽ cả người mở tạm nhạt rúm rồi bọc cầm bơ chia bồ rốt để đằng thá bồ rốt một vị khách cầm bông sứ miền trung đồ đầy thi cho mùi cầm hôn scom pơ nằm bên sù cơ nâng cầm bông sứ sù cơ chấm nét bồ rốt khe đòi miền chế thả miền trung đồ đầy thi cho mùi cầm hôn mid paul tam rịa cầm hôn ông cô sù cơ tuần lê sù cơ nâng cầm hôn và lê sù cơ khán áp bồ rốt khe bơi hía thả miền trung đồ đầy thi cho mùi cầm hôn lan phuyến rồi phuyến nâng cầm hôn sen tiền ai bồ rốt khăn ông khe cọc cong thả miền trung đồ đầy thi cho mùi cầm hôn cọc cong sù cơ nâng cầm hôn cọc cong plantation nhóm khu dân quân VOD Phnom Penh. បាទលោកអ្នកស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកនាងនឹងបានស្ដាប់បទយកាមួយនៃយើងពីការយកលុយភីស៊ីយិនជំនិះលើកសិភើបន្ទុកនៅតែស្ថិតនៅក្នុងភាពចាក់ស្រេះនៅក្នុងចិត្តប្រជាពលរដ្ឋ VOD ព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនលោកសូជាយដង លោកអ្នកនាងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិនៅល្ងាចថ្ងៃនេះព័ត៌មានជាដំបូងនេះតកតងនឹងស្ថានភាពនយោបាយនៅក្នុងប្រទេសភូមាគុតកាឡៃប្រធានាធិបតីភូមាបានថ្លែងនៅថ្ងៃនេះថាហេតុការណ៍ទៅលើមេធាវីបកកណ្ដាលគឺប្រៀបបានទៅនឹងការព្យាយាមធ្វើឲ្យប្រទេសធ្លាក់ទៅក្នុងអស្ថិរភាពនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័រ លោកកូនីអាយុ61ឆ្នាំដែលជាទីប្រឹក្សារបស់គណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យត្រូវបានខ្មានកំភ្លើងបាញ់ប្រហារចំក្បាលនៅចំពោះមុខមនុស្សម្នាខណៈដែលមេធាវីមូស្លីមដ៏គួរឲ្យគោរពរូបនេះកំពុងបីចៅប្រុសរបស់លោកនៅឯប្រលានយន្តហោះអន្តរជាតិក្នុងទីក្រុងយ៉ាងគូនកាលពីថ្ងៃអាទិត្យកន្លងមកនេះ ក្នុងសេចក្តីថ្លែងការណ៍មួយដែលផ្សព្វផ្សាយនៅលើកាសែតGlobal New Lai of Myanmar ខុតតកាឡៃប្រធានាធិបតីតិនចោបាននិយាយថាចម្លើយសារភាពបឋមបង្ហាញថាឃាតកម្មនេះមានចេតនាបំផ្លាញស្ថិរភាពរបស់រដ្ឋប៉ុន្តែខុតតកាឡៃប្រធានាធិបតីមិនបានបញ្ជាក់លម្អិតនោះឡើយចាប់តាំងពីឃាតកម្មនោះបានកើតឡើង អាញាធិបតេយ្យភូមាបានឃុំខ្លួនខ្មាន់កំភ្លើងអាយុ51ឆ្នាំម្នាក់ដែលបានបាញ់សម្លាប់អ្នកបើកបរតាក់ស៊ីម្នាក់ផងដែរដែលបានព្យាយាមចាប់ខ្លួនខ្មាន់កំភ្លើងរូបនោះប៉ុន្តែឃាតកម្មនេះបានកើតឡើងចំពេលដែលមានភាពតានតឹងកាន់តែខ្លាំងនៅក្នុងប្រទេសភូមាបន្ទាប់ពីអ្នកស្រីអងសានស៊ូជីបានឡើងដឹកនាំរដ្ឋាភិបាលបានរយៈពេលដប់ខែប៉ុណ្ណោះក្រោយពីមានការផ្ទេរអំណាចជាផ្លូវការពីរបបគ្រប់គ្រងយោធា បលូននេះនឹងស្ដាប់ជាទីមេត្រីជុំវិញទំនាក់ទំនងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងឯណោះវិញរដ្ឋមន្ត្រីការពារជាតិអាមេរិកលោកចេមម៉ាធីនិងសមាជិកគីកូរ៉េខាងត្បូងរបស់លោកបានឯកភាពគ្នាថានឹងពង្រឹងវិស័យការពារជាតិរបស់ពួកគេប្រឆាំងនឹងការគំរាមកំហែងឥតឈប់ឈរពីសំណាក់កូរ៉េខាងជើង នេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័រដែលបានដកស្រង់សម្ដីរបស់មន្ត្រីបញ្ជាការអាមេរិករយទ័របានឲ្យដឹងថាប្រមុខការពារជាតិនៃប្រទេសទាំងពីរបានឯកភាពគ្នាដូច្នេះអំឡុងពេលពួកគេជជែកគ្នាតាមទូរស័ព្ទនៅថ្ងៃនេះហើយកិច្ចសន្ទនានោះកើតឡើងចំពេលដែលមានសេចក្តីរាយការណ៍ថាក្រុងព្យុងយ៉ាងអាចកំពុងរៀបចំសាកល្បងគ្រាប់មីស៊ីលថ្មីទៀត
Luk mặt thí đeo krong thua đồng ná từ cổ rí khăn tổ bông nơi ngay bảo hòa ní. Bạn bình chia làng vĩnh từ căn rôn mặt trái ca phí chết cổ rí khăn tổ bông. Luk hàn mần cố, ông phí ca bạch đạch nhà chất rô bó Amrích. Đăng bây ca phí bảo tí mùi ní, tam rô dịa ca pra dô thi Amrích. Bất tâm sẽ kết đây bảo ca bảo mến rô bó mần tí bánh chạc cao Amrích. Bảo mộc ca phí chết cổ rí khăn tổ bông, bà nì dây thá. Thị kỳ tàng tí, bàn ai cập hiếp đã phùng rí bảo bó đôi ca cồng tóc đang bị tụt tul nâng cọp bay nuôi khỉ nâng cọp mì xíu robot của rick hàng trường bà lô nên sẽ đáp chi tiêu trái trung vinh tụm nẹt tụm nong amrit nâng chupon enovin protein chupon cầm phong tay rib trong phèn cá đang bị bằng hai từ protein thập đây amrit lục donald trump thả bana cromon chupon ban triem khuôn ruột royal hơi đang bị bằng cách càng nghĩa xâm rap amrit ní đầu dùng tam ca chụp sái robot ti phèn nghĩa pormien reuter để ban sai thả ca triem lẽ cana robot chupon phơi láng trong pil đài là dựa ra mình trai Japan lục xin su ở bế triem rib trong chụp chụp mui mẹ được nom Amrit đâm bay nị dây ông pi vì sai bên địa cam rụt dồn lục ở bế krong từ tu sân cách thì krong Washington nơi ngay thì đắp khai cùng phía đâm bay cho chết chụp mui lục trám đài kỳ rụng băng thá chụp núp nút nâng chụp run vật nặng phía này cách prom priêng bên địa cam thuê phía kỳ sẽ cái đây priêng ai cái xa mũi đài kỳ hai thá cùng nét đuôi bắt đầu xâm rạp cả nghĩa nâng cầm nâng bình đi chạy cầm ảm rịch nút bạn đã chênh nơi vì sai xâm khăn chấm nôn prám nông nút miên tiền vì sai hệ thà ở rạch nà xâm phong phong đài ai cái xa nút mình bạn lực láng ổng bì bình đi chạy cầm rụt dôn hồ lái khả nạ đài lục trám chất tốc bình đi chạy cầm rụt dôn rô viên ảm rịch nâng chạy phốn miên lạc nạ mình xa mạp hiệp khní ไอ้กษัตริย์นุกบุญบานบางฮันปีตุ่มหุ่มกางเงี้ยได้เกี่ยวกรมบางการล้างนึ่งตุ่มหุ่มวินยกหนุ่มไหลปนตายประพบมุ้ยปีคางรถทับปีบ้าบานในเย่ท้ากางเงี้ยรอบรอยปอนกันไหลอาจกัดจังปีกะวินยกนี้ตัวเชียร์ยังนะกรมเหมือนไตรจุปนในเย่ท้าปุ๊กเก้ในตายชี้เยี่ยมวีดำไหลเตลือเอาไว้ได้หลกตรำจองบ้านปีจุปนกลายปีวิสัยรถจนลูกตรัมก็บานจะตกปรตีญี่ปุ่นจีเนียโจรวมจำนายอย่างทมขนองอะตุลยะเพียบในจริงจริงเป็นกิจกรรมรบอาเมริกบอสโยกาบาลอนิงสัตย์จิตมิตรได้เพียบมันปลอกได้หรือการตีพิซียินจุ่มดีในแต่บรรทออกาศเมียนในตาบรรดาสามมวยจุ่มนวลขนมรีจินีพนมเปิงประตูใบจีรอนทับีบาลปราหยุดศาสตร์ทำไมดาวกำหนดดำไหลบัดในเลือพระในจุ่มบิงแสหนึ่งเมียนกับซับซ้ายตามโอโคสนะซับในตามจีรอจันโจลมวยจุ่มนวลปราบตื่นเนื้อเฟือดำนาเอในเมียนยินจุ่มดีกระไดก็ปัญต้กาตีพิซีนี้ตระบานปรวดอ่างท้าเนี่ยนุ่งเนยแต่โยกเลือดดำไหลได้โลกนาสุทิพย์รีบเรียงบดโยกาจุนรัฐพิบาลบ้านกำนัดอ่อยกรมหุ่นไอกระจุนหรือให้ท่าไม่กาตามสารบรอดแตงอ๋อตระโยกดำไหลพญาเยี่ยนจุ่มนี้จะปีปีรอยเรียลเตอแปมรอยเรียลใต้ปนนอก็ปันตายเอาไว้ได้กู้ไอ้กอดสมกรนุเนื้อปีได้ประชีพปูรัดมวยจุ่มนุนยกมอโต้กองหนึ่งรถยนต์เตอพญาเนื้อตามซาบบอรอดมวยจุ่มนุนขนมริจินีพนมปิ้งเนื้อกันลายคละกามกอเยี่ยมเยียนจุ่มนี้บ้านตีลอยพีซีปีเนียพญากองมอโต้หนึ่งรถยนต์จะปีแปมรอยเรียลเตอปีปอนเรียลขนมมวยเลิกประตูใบจีกระสู้เศรษฐกิจนั่งเฮรันวัดเถาะบ้านกำนัดขนมบังกันได้พญามวยเลิกเอายกดำไหลก้องมวยเกลืองปีรอยเรียลมอเตอร์ใบรอยเรียลนั่งรถยนต์ปรามรอยเรียลกอดดาวเลิกปีนี้เตี้ยเกสังเกตเคืองท้าในขนมซาบอรอดเชี่ยปิเซนึบซาบังเก่งกองบ้านประกาศตามบุคคลสนะทรัพย์เชี่ยพิศาขมายนั่งพิศาอังเคลสในขนมจอได้จังโจลตามซาบอรอดนั่งดับพระกำนัดดำไหลในช่วงบินซาโดยนิกไดบอกว่าโอนแบบเงากองมาโตในตามจุงซาบังเกงกองจังออกไปบานจีธาเหมือนเต้าบองประทลายหยาเลือกพิการกำนัดโดยดำเนินบัดในตามจุงซาหนุ่มลอยขนมกระในดักกี้ยัดไฟเลือกสมทบการตุ่มเนตตุ่มเนินตามเลขจุดสับดำเนินบัดในตีนุ่มดำไหลหยาคือกึศบึกเหนียวรวมมันโตจากไงสายไงตึ๊ดหนึ่งไงบนเจียดเต็งๆสมการยกลอยเลือสำหรับเสวาพญาเยียนจุ่มนี้ตระบาลบัญเจโดยกรรมกรเยี่ยมเยียนจุ่มนี้คือจิกาอนุวัตจิตุตุเนตินิเตหายจินจิกาโดยการคลอมือปีเนสซาปรมิ้น
អ្នកបងថ្លៃសេវានេះហាក់លែងតវ៉ាឬជជែកសួរដេញដោលអំពីការទៀមទាតម្លៃលើសនេះទៀតហើយបើទោះបីជាពួកគេឃើញដោយផ្ទាល់ភ្នែកថាតម្លៃដែលទៀមទាឲ្យបងនិងតម្លៃដែលមានបញ្ជាក់នៅក្នុងបង្កាន់ដៃខុសគ្នាសម្រាប់កង់លើស 300 រៀលម៉ូតូលើស 700 រៀលនិងរថយន្តលើស 1500 រៀល អង្គុយលើម៉ូតូចតក្បែរចំណតផ្ញើនឹងផ្សារថ្មីរាជធានីភ្នំពេញហៀបនឹងចេញទៅផ្ទះលោករស់វុនបានរៀបរាប់ប្រាប់អ្នកសារព័ត៌មានថាគាត់បានឃើញតម្លៃក្នុងបង្កាន់ដៃផ្ញើកង់មួយលើក 200 រៀលម៉ូតូ 300 រៀលនិងរថយន្ត 500 រៀលក្នុងមួយលើកផងដែរប៉ុន្តែលោកថាមិនដែរតវ៉ាជាមួយកម្មករយាមយានជំនិះនោះទេដោយលោកថាបើទោះបីជាខំតវ៉ាក៏មិនទទួលបានផលវិជ្ជមានដែរ បាទបងមកគឺហើយពី500រៀលយើងមើលនោះយើងអត់មានតវ៉ាទេវាតិចតួចអញ្ចឹងបាទអាមួយមិនតវ៉ាពីរមិនតវ៉ាអញ្ចឹងគេថាតវ៉ាតែឯងទៅក៏មិនកើតដែរខ្ញុំយើងសាមញ្ញអញ្ចឹងរៀសអញ្ចឹងដល់យើងទៅប្រកែកគេក៏កែមិនខ្ញាស់គេនៅវែងឆាយលើពីនេះទៀតលោករស់វុនថានៅថ្ងៃបុណ្យចូលឆ្នាំចិននិងក្រោយមួយថ្ងៃកម្មករយាមយានជំនិះបានទីលុយពីគាត់ 1500 រៀលជាថ្នូវនឹងផ្ញើម៉ូតូមួយលើកផងដែរ ពាក់ព័ន្ធនឹងការចោទប្រកាន់ខាងលើនេះកម្មករយាមយានជំនិះម្នាក់នៅផ្សារថ្មីដែលស្នើសុំបិទបញ្ចេញឈ្មោះបានបដិសេធថាមិនមានការយកតម្លៃផ្ញើម៉ូតូលើសរហូតដល់ 1500 រៀលក្នុងមួយលើកទេដៃកាន់បង្កាន់ដៃផ្ញើម៉ូតូហៀបបណ្ដាម៉ូតូចេញពីកន្លែងផ្ញើនៅផ្សារបឹងកេងកងអ្នកស្រីច័ន្ទសុទីបានឲ្យដឹងថា គាត់បានឃើញផ្លាបិទជុំវិញផ្សារកំណត់ពីការជោគតម្លៃផ្ញើយានជំនិះនិងមានសបផ្សាយព័ត៌មាននៅក្នុងអុកខូសនាសាប់តាមច្រកចេញចូលក្នុងផ្សារដែរប៉ុន្តែអ្នកស្រីថាផ្ញើជារៀងរាល់ថ្ងៃកម្មករយាមយានជំនិះនៅតែទីលុយភីស៊ីគាត់ 1000 រៀលផ្ទុយពីការកំណត់តម្លៃក្នុងបង្កាន់ដៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកំណត់ឲ្យយកម៉ូតូមួយគ្រឿង 300 រៀលនោះ អាចសម្រាប់យើងវាមានលុយរៀលតិចតួចអញ្ចឹងយើងឲ្យគាត់អីបន្តសម្រាប់គ្នាអត់ពេលច្រើនណាអញ្ចឹងពួកយើងមិនចេញចូលនេះយើងកាយយើងចេញចូលចេញចូលរហូតយើងមិនជួលហើយមួយថ្ងៃវល់គេចេញពេលខ្លះខ្ញុំមកពីបិជើអញ្ចឹងទៅនៅតែឲ្យហើយបើសិនជាគាត់អាចចោះឲ្យអ្នកខ្លះគេអត់អញ្ចឹងណាល្អអ្នកស្រីសុទីបញ្ជាក់ថាបើផ្ញើនៅថ្ងៃច័ន្ទដល់ថ្ងៃសុក្រពេលខ្លះកម្មករយាមយានជំនិះនោះបានទៀតថ្លៃផ្ញើកង់
ពីសំណាក់ក្រុមហ៊ុនយានជំនិះនៅផ្សារបឹងកេងកងលោកអេរដ្ឋាបានលើកឡើងថាពួកគាត់មិនបានទីលុយលើពីសិភៅបន្ទុករបស់រដ្ឋនោះទេប៉ុន្តែលោកថាអ្នកផ្ញើយានជំនិះតែងតែឲ្យគាត់ 500 ទៅ 1,000 រៀលសម្រាប់ផ្ញើមួយលើកវាជាទម្លាប់ទៅហើយដោយអ្នកស្រីថាបើទោះបីជាច្រើនឆ្នាំកន្លងទៅប្រជាពលរដ្ឋខំតវ៉ាឲ្យយកតម្លៃក្នុងសិភៅបន្ទុករបស់រដ្ឋក៏ពួកគេនៅតែមិនគោរពតាមការកំណត់នោះឡើយទោះជាបែបនេះក្តីអ្នកស្រីសុក្រានីនិយាយថាគាត់គ្មានជម្រើសទេព្រោះមិនមានកន្លែងផ្សេងសម្រាប់ផ្ញើម៉ូតូ ເຈົ້າວ່າໃບເຈົ້າຜ້າເກຍັງດາລະດັບປະເທດດັບປະນົງໃຕ້ບັດໃຕ້ວີຈາເວຍັງຈະໃຊ້ຈໍາຫນາຍຂອງພວນໃຕ້ວີພາສາຈຽງບັດບັງຂອງພວນຍັງມາຈັກມາກາພີຊີໃນຈໍເລກ 11 ສາອຸຣຸໄສລູກໃນຣີວານາມີປະສາດຖາກັນລາຍລູກມັນບານຕີລຸຍປີແນັກຜ້າເລືອກການກຳນັດຂອງສິເພືບັນຕົກຂອງຮອດໂດຍໃນກັນລາຍດັດໃຕ້ນຸເຕ ខ្ញុំអត់ដែរទៀមទាគេទេបើវាកុំអស់ឲ្យយើងបើយហើយវាតិចណាណាបើថាគេឲ្យនោះក៏យោយោដែរគេឲ្យថាយោយោឲ្យហូបម្កៅទៅណាព្រោះយើងគេឲ្យយើងច្រើនតែមកហើយណាអញ្ចឹងណាចូលតាមមកគេមកហុចតាមមកមកឲ្យទៅច្រើនឲ្យមកក្រាស់វាមកពីរស្លឹកអញ្ចឹងទៅណាយើងយកតែមិនអីលោកណៃរីវណ្ណាអំពាវនាវទៅកន្លែងផ្ញើកម្មតោនឹងរថយន្តនៅផ្សាររបស់រដ្ឋទាំងអស់កុំទាលុយពីអ្នកផ្ញើយានជំនិះលើក្នុងសិភៅបន្ទុកដោយថាបើ
tiết
អ្នកយាមយានជំនីបានទៀមទីឲ្យផ្ដល់តម្លៃសេវានេះលើសដូចគ្នាកញ្ញាហងលក្ខណាស្នើទៅរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធជួយពិនិត្យឲ្យតម្លៃភាសីសម្រាប់ភ្នាក់ងារយានជំនីឡើងវិញចំពោះក្រុមហ៊ុនឯកជនឬអ្នកម៉ៅការនិងកម្មករយាមនៅតាមសារបស់រដ្ឋក្នុងរាជធានីភ្នំពេញ ដោយថាដើម្បីកុំឲ្យយកតម្លៃលើសពីការកំណត់របស់រដ្ឋាភិបាលស្មើចង់ឲ្យគាត់ចុះមកជួយធ្វើអន្តរាគមន៍អីរឿងពាក់ព័ន្ធនឹងខ្ញាម៉ូតូអញ្ចឹងណាបងឲ្យយកតម្លៃធំតើបើដាក់នឹងកដាក់ 3 ដំកោមិនឃើញមានផ្លាកបិទជុំវិញផ្សារដើម្បីកំណត់តម្លៃភាសីដោយផ្សាររដ្ឋផ្សេងទៀតនោះទេក្នុងលិខិតរបស់សាលារាជធានីភ្នំពេញផ្ញើទៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុចុះថ្ងៃទី17ខែមេសាឆ្នាំ2009មានខ្លឹមសារថាបើភ្នាក់ងារប្រមូលភាសីតាមស្ថានីយនៅរាជធានីភ្នំពេញប្រមូលលើការកំណត់ក្នុងសិភៅបន្ទុកសាលារាជធានីមិនធ្វើការផាកពិន័យទេគឺត្រូវបញ្ឈប់ភ្នាក់ងារប្រមូលភាសីនៅ ទីតាំងទាំងនោះនិងប្រគល់ទីតាំងនោះជូនគណៈកម្មការផ្សារជាអ្នកគ្រប់គ្រងការប្រមូលភាសីបន្តវិញគណៈកម្មការគ្រប់គ្រងសារអរិស័យលោកលេងកឹមស្រងមានប្រសាសន៍ថាបើប្រជាពលរដ្ឋមួយចំនួនដែលត្រូវបានអ្នកម៉ៅការភាសីផ្សារទារលុយលើពីសិភៅបន្ទុករបស់រដ្ឋត្រូវតាក់ទងតាមទូរស័ព្ទនៅលើផ្លាកជុំវិញផ្សារជាបន្ទាន់ដោយថាដើម្បីទប់ស្កាត់កម្មករដែលទារលុយលើទាំងនោះឲ្យមានប្រសិទ្ធភាពក្នុងនាម ខ្ញុំជាអាជ្ញាធរក្នុងនាមគណៈកម្មការសាគឺសូមឲ្យបងប្អូនចូលរួមទាំងអស់គ្នាធ្វើយ៉ាងណាដើម្បីលុបបំបាត់នៅអាភិបាលមិនប្រកបដីនេះហើយខ្ញុំនៅរងចាំគ្រប់ពេលបាទដូចមានចៅថាមានភាពប្រកបដីណាមកគឺថាឲ្យដំណាំដងខ្ញុំនឹងចុះទៅធ្វើការងារនេះឬក៏ដោះស្រាយបញ្ហានេះជូនខ្ញុំ នាយកប្រតិបត្តិសម្ព័ន្ធការណីយភាពសង្គមកម្ពុជាលោកសនជ័យយល់ថាការប្រមូលភាសីនៅតាមផ្សារលើសពីការកំណត់របស់រដ្ឋលោកថាអាចមកពីក្រុមហ៊ុនម៉ៅភាសីទាំងនោះយកទៅធ្វើកិច្ចសន្យាលក់បន្តតម្លៃថ្លៃលោកថារដ្ឋត្រូវកំណត់ឲ្យក្រុមហ៊ុនម៉ៅភាសីលក់បន្តដោយចុះអនុវត្តកិច្ចសន្យានោះប្រមូលភាសីដោយផ្ទាល់ទើបទប់ស្កាត់បញ្ហានេះឲ្យមានប្រសិទ្ធភាព ក្រុមហ៊ុនដែលលែងថ្លៃបានគេត្រូវប្រមូលភាសីនឹងដៃខ្លួនឯងមិនអាចឲ្យអ្នកទី3ធ្វើទេហើយក៏មិនត្រូវឲ្យមានលក់កិច្ចសន្យានឹងបន្តដែរបើនេះថាកិច្ចសន្យាក្រុមហ៊ុនកដេញបានអញ្ចឹងរដ្ឋត្រូវមានវិធានការមួយគឺមិនឲ្យក្រុមហ៊ុននឹងលក់កិច្ចសន្យានឹងឲ្យទៅអ្នកទី3ទេទើបវាស្រួលគ្រប់គ្រងវាជាប្រភេទនៃការផ្ដល់កិច្ចសន្យាមួយដែលរដ្ឋត្រូវតែមានការកែលម្អឡើងវិញដែរ ខ្ញុំណាត់សុភាព VOD ភ្នំពេញ បាទលោកនេះសាប់ទីមិត្តរីមុននឹងបញ្ចប់ព័ត៌មាននៅថ្ងៃនេះខ្ញុំបានសូមសង្ខេបព័ត៌មានឡើងវិញលោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្រមានម្ដងទៀតថានឹងស្នើឲ្យតំណាងរាស្ត្ររបស់លោកធ្វើវិសោធនកម្មច្បាប់បិទផ្លូវកុំឲ្យមេបកប្រឆាំងលោកសំរងស៊ីអាចវិលចូលកម្ពុជាធ្វើជាប្រធានគណៈបកសង្គ្រោះជាតិបានលោកសំរងស៊ីបាននិយាយខ្លួនទៅក្រៅប្រទេសម្ដងទៀតការពីចុងឆ្នាំ2005មកដល់ស្ថានភាពនយោបាយតានតឹងនិងមានន័យការព
ประชาชนกัมพูชาคือโลกฮานำฮง ថ្លែងនៅក្នុងកិច្ចប្រជុំសភាពេញអង្គដែលគ្មានតំណាងរាជគណៈបកប្រឆាំងចូលរួមនៅថ្ងៃទី30មួយខែមករានេះលោកហ៊ុនសែនប្រមានធ្ងន់ធ្ងរដោយមិនបញ្ចេញឈ្មោះតែទំនងជាសម្ដៅទៅលើលោកសំអង្ស៊ីដែលកំពុងទៅនីតិខ្លួនថាដើម្បីឲ្យអស់សិទ្ធិធ្វើជាប្រធានបកលោកជំរុញឲ្យតំណាងរាជត្រូវធ្វើវិសោធនកម្មស្ដីពីគណៈបកនយោបាយ អ្នកខ្លាមមើលការអភិវឌ្ឍសង្គមនិងនយោបាយលោកកឹមសុខលើកឡើងថាអ្វីដែលលោកហ៊ុនសែនស្នើឲ្យធ្វើវិសោធនកម្មដាក់កម្មនៅពេលនេះលោកវិភាកថាអាចជាការចង់ផ្ដួលរំលំគណៈបកប្រឆាំងតាមរយៈអំណាចតុលាការនិងអំណាចរដ្ឋសភាលោកនៅនឹងស្ដាប់ជាទីមេត្រីព័ត៌មានមួយទៀតដែលដឹងដែរថាសំណុំរឿងបរិហាគេថ្មីមួយទៀតដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្តឹងលោកសំអង្ស៊ីកំពុងតែស្ថិតនៅដៃតុលាការតែនៅថ្ងៃនេះលោកនាយរ
ខណៈប្រជាប្រិយអាងថានឹងធ្វើឲ្យប្រជាពលរដ្ឋអាណិតខណៈប្រជាប្រិយហើយធ្វើឲ្យខណៈប្រជាប្រិយរឹតតែកើនប្រជាប្រិយភាពទៅវិញនោះទេ បាទលោកនាងស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរបស់ VOD នៅពេលនេះចប់តែប៉ុណ្ណេះខណៈនេះខ្ញុំបាទញឹមសុខននិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលា